ាំមើល scan មុខដើម្បីបើកនេះខ្ញុំគ្រាន់តែមកឈរពីខាងមុខទ្វារបាទហើយទ្វារហ្នឹងនឹងនេះនឹង detect មុខរបស់ខ្ញុំហើយបើកទ្វារហ្នឹងតែម្ដងបាទអូខេនេះ unlock បាទអញ្ចឹងចូលមកដល់មុខផ្ទះគឺយើងឈរមុខកាមេរ៉ាបើកទ្វារជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំសូមបង្ហាញជាជម្រើសជូនបងប្អូនអំពីសោអេឡិចត្រូនិកសវត្ថភាពទំនើបទំនើបដែលជាជម្រើសសម្រាប់បងប្អូនប្រើប្រាស់នៅតាមគេហដ្ឋានបងប្អូនប្រើប្រាស់សម្រាប់ខុនដូអាផាតមិនឬក៏សម្រាប់អាជីវកម្មរបស់បងប្អូនជាសន្តាគារផ្ទះសំណាក់តិចរីសតឬក៏ផ្ទះលំហែផ្សេងៗដោយសារតែមុខងារមានទាំងអស់សម្រាប់តម្រូវការបងប្អូនប្រើប្រាស់1 2 3ឬក៏ជាប្រព័ន្ធដែលដាក់តាមបន្ទប់ផ្ទះសំណាក់សន្តាគារជាប្រព័ន្ធគ្រប់គ្រងទ្វារបន្ទប់ដោយមានបុគ្គលិកគ្រប់គ្រងបន្ទប់បើកបន្ទប់តាមរយៈកាតឬក៏អីផ្សេងៗហ្នឹងពួកខ្ញុំមានបំរើនៅសេវាកម្មនិងផលិតផលនឹងជូនបងប្អូនទាំងអស់ទាំង software ទាំងបង្រៀនបង្ហាញ set up ទៅលើ software គ្រប់គ្រងអីនឹងផ្សេងៗឬក៏បងប្អូនប្រើប្រាស់តាមផ្ទះក៏មានដែរអញ្ចឹងខ្ញុំមានបង្ហាញមួយចំនួននេះគ្រាន់តែជាការលើកបង្ហាញដើម្បីបងប្អូនឃើញវាមានទំនើបទំនើបមុខងារផ្សេងផ្សេងពណ៌រូបរាង design ផ្សេងផ្សេងជាច្រើនទៀតសម្រាប់បងប្អូនជាជម្រើសអញ្ចឹងនៅខាងមុខខ្ញុំនេះឧទាហរណ៍ថានៅខាងស្ដាំដៃនេះប្រភេទនេះគឺយើងអាចដាក់នៅទ្វារផ្ទះវិឡាធំធំឬក៏ទ្វារបន្ទប់អីផ្សេងផ្សេងដោយវាមានសមត្ថភាពអាចប្រើតែលើមេដៃបើកទ្វារឬក៏ប្រើកាមេរ៉ា scan មុខដើម្បីបើកទ្វារឬក៏វាយជាលេខកូដដើម្បីបើកទ្វារឬក៏ប្រើ key card របស់វានេះឬក៏ card នេះដើម្បីបើកទ្វារបាទគ្រប់តែម្ដងឬក៏ប្រើសោចាក់បាទឬក៏ប្រើទូរស័ព្ទដើម្បីបញ្ជាបើកទ្វារអញ្ចឹងមួយនេះគឺគ្រប់មុខដើម្បីបើកទ្វារបានពីចង្អាយបងប្អូនមិននៅផ្ទះបាជាបើកទ្វារក៏បានឬក៏បងប្អូនអាចបង្កើត password ពីចង្អាយតាមរយៈទូរស័ព្ទឲ្យគាត់ប្រើក្នុងម្ដងប្រើជាបណ្ដោះអាសន្នក្នុងការចូលផ្ទះនឹងបានម្ដងបន្ទាប់មកទៀត password ហ្នឹងនឹងលុបចោលដោយស្វ័យប្រវត្តិទៀតមានមុខងារជាច្រើនមែនតើនេះគឺស័ក្តិសមសម្រាប់ការប្រើប្រាស់ដល់ទំនើបឆ្លាតវៃនិងមានភាពងាយស្រួលមែនតើបាទហើយក៏មាន record ជាវីដេអូក៏មានចាប់រូបសម្រាប់ភ្ញៀវមកនឹងបញ្ជូនមកទូរស័ព្ទបងប្អូនទៀតអ្នកដែលចុចមកមានកាយកណ្ដឹងចុចកណ្ដឹងទៅរោនៅលើទូរស័ព្ទទៀតបាទអញ្ចឹងមួយនេះគឺមានសមត្ថភាពគ្រប់គ្រាន់ច្រើនអញ្ចឹងខ្ញុំនឹងធ្វើការតេស្តជូនបន្តិចទៀតជូនបងប្អូនត្រួសត្រាសបាទហើយឧទាហរណ៍ថាបងប្អូនចង់ប្រើឥឡូវទូចមួយនេះប្រៀបចាក់សោកន្លែងផ្សេងផ្សេងបងប្អូនយកទៅចាក់នៅថាសម៉ូតូក៏បានដែរងាយស្រួលអញ្ចឹងយើងគ្រាន់តែ scan មេដៃនេះបងប្អូនដាក់តែមេដៃមកគឺបើកទ្វារនេះបើកកលឹះបាទអញ្ចឹងយើង lock វិញមកខ្ញុំដាក់មេដៃផ្សេងដែលខ្ញុំអត់បានកំណត់ឃើញអត់ចេញទេអត់ចេញទេតែមេដៃដែលខ្ញុំ set បាទនេះគឺដាក់ទៅគឺចេញតែម្ដងបាទនេះឃើញអញ្ចឹងគឺងាយស្រួលមែនតើប្រភេទនេះទូចបងប្អូនយកទៅចាក់នៅថាសម៉ូតូឬក៏ចាក់នៅទ្វារផ្ទះអីផ្សេងផ្សេងងាយស្រួលមិនបាច់ងាយថាផ្លិចសោចាក់អីទេគឺយើងប្រើទៅនៅហើយដោយប្រភេទនេះអីគឺមាន scan មេដៃស័កសមជាមួយបងប្អូនប្រើប្រាស់នៅតាមបន្ទប់ផ្ទះបាទឬក៏តាម office ការិយាល័យផ្សេងផ្សេងបងប្អូន scan មេដៃដើម្បីបើកទ្វារបាទឬក៏ scan card ដើម្បីបើកទ្វារបាទឬក៏ចាក់សោដើម្បីបើកទ្វារប្រភេទនេះគឺស័កសមប្រើប្រាស់តាម office ផ្សេងផ្សេងដែលបងប្អូនប្រើប្រភេទនេះរៀងតូចបងប្អូនប្រើនៅទ្វារផ្ទះល្វែងអីផ្សេងផ្សេងក៏ប្រើបានឬក៏ទ្វារបន្ទប់មួយមួយណាគឺមាន scan មេដៃបាទ scan មេដៃហើយសោប្រើកូនសោចាក់ក៏បានបាទឬក៏ប្រើកាតក៏បានឬក៏វាយ password ក៏បានមានវាយ password ទៀតដើម្បីចូលហើយប្រភេទនេះក៏អាចភ្ជាប់ទូរស័ព្ទបានដែរភ្ជាប់ជាមួយនឹងកម្មវិធីលើទូរស័ព្ទបងប្អូនអាចបញ្ជាបើកទ្វារពីចង្អាយបានបងប្អូនមិននៅផ្ទះបញ្ជាលើកម្មវិធីបើកទ្វារឬក៏បង្កើត password ដើម្បីឲ្យមានភ្ញៀវណាចង់ចូលមានអ្នកមានទ្រព្យអីចង់ចូលបងប្អូនអាចបង្កើត password ឲ្យគាត់យកមកចុចចូលក៏បានដែរបាទ
ហើយប្រភេទនេះតូចសម្រាប់ប្រើបន្ទប់អីនេះឃើញ scan មេដៃដៃកាន់ស្រួលណានេះដាក់ទៅយើងមានតម្លើងសេវាកម្មតម្លើងនឹងលក់ជូនឬក៏បរិញ្ញាបត្របងប្អូនតម្លើងបានទៀតបាទហើយដូចប្រភេទនេះក៏មាននេះក៏មានជា scan មេដៃ wi password បាទចាក់សោឬក៏ប្រើកាតអីផ្សេងៗណាឧទាហរណ៍កាតនេះកាតទៅតាមផ្ទះសនៈស្ថាគារអីគេមាន design logo ផ្លាកយីហោណាយកទៅគឺ scan ដើម្បីចូលណាគឺ scan ប្រភេទនេះឯងគឺប្រភេទប្រើកាតបាទអញ្ចឹងបងប្អូនដែលមានតម្រូវការចង់ដាក់នៅតាមផ្ទះសនៈឬក៏សន្តាគារបងប្អូនអាចតាក់ទងក្រុមការងារយើងខ្ញុំបានសម្រាប់តម្លៃឬក៏ជាជម្រើស model ណាមួយស័ក្តិសមមួយទ្វារឬក៏ mode ដែលបងប្អូនពេញចិត្តបាទខាងខ្ញុំមានសិក្សាជូនថាតម្លៃប្រមាណ software ប្រើបែបម៉េចយើងមានបង្រៀនប្រើប្រាស់ software ហ្នឹងមក complete ជូនបងប្អូន set up តម្លើងជូនបងប្អូនទៀតបងប្អូនត្រូវការតម្លើងផ្ទាល់ក៏បានបងប្អូនយកទៅតម្លើងខ្លួនឯងរៀនតម្លើងពីខាងខ្ញុំក៏បានដែរទាំងអ្នកប្រើប្រាស់ផ្ទាល់ឬក៏ជាងដែលមានបំណងចង់ចេះចង់តម្លើងអាចតាក់ទងយើងបានដូចនេះយើងមិនគ្រប់គងជូនបងប្អូនយកទៅតម្លើងបន្តយកទៅតម្លើងជូនភ្ញៀវយកទៅលក់បន្តបានណាបាទហើយឧទាហរណ៍ខ្ញុំនឹងបង្ហាញភាពទំនើបរបស់មួយ model នេះបាទឥឡូវដូចខ្ញុំប្រើចឹងខ្ញុំនៅកន្លែងនេះគឺយើង scan មេដៃចឹងខ្ញុំដាក់ម្រាមដៃខ្ញុំចូលគឺបើកទ្វារបាទនេះដាក់ប្រាយចូលខ្ញុំគឺបើកទ្វារបាទអញ្ចឹងគឺបើកទ្វារអញ្ចឹងនៅខាងក្នុងនេះនៅខាងក្នុងនេះគឺមានកលឹះនេះយើងសម្រាប់បិទបើកទ្វារណានេះកាច់បិទបើកទ្វារណាដៃបិទបើកទ្វារបាទចំណែកពីខាងក្រៅយើងគ្រាន់តែ scan បាទនេះខ្ញុំ lock គ្រាន់តែ scan បាទគឺបើកទ្វារបាទឃើញកលឹះបើកទ្វារតែម្ដងបាទហើយចំពោះពេលដែលមានការអីផ្សេងផ្សេងនៅខាងលើនេះគឺមានកណ្ដឹងនេះចុចកណ្ដឹងមួយដើម្បីរោនេះបាទចុចមួយទៅរោហើយបាទរោនៅខាងក្នុងផ្ទះពេលដែលកណ្ដឹងរោឡើងកាមេរ៉ានេះបើកឡើងដូចគ្នាបាទមានកាមេរ៉ាបើកថតជាវីដេអូអ្នកដែលមកចុចកណ្ដឹងនឹងទៀតបាទថតវីដេអូទុកទៀតបាទបាទហើយសម្រាប់ចង់ឲ្យអ្នកនៅពីចម្ងាយបាទអ្នកនៅពីចម្ងាយដែលមិននៅផ្ទះចុចទៅគឺយើងអាចចុចត្រង់ជ្រុងនេះចុចមួយទៅវានឹងរោទៅកាន់បាទវានឹងរោទៅកាន់អ្នកដែលកាន់ទូរស័ព្ទហ្នឹងគឺនឹងមានទូរស័ព្ទលើកឡើងនេះបន្លឺឡើងនេះមានអេបមកតែម្ដងបាទអញ្ចឹងយើងបើកអេបហ្នឹងមកគឺឃើញរូបវានឹងចាប់រូបអ្នកណាមកណានេះហេរ៉ូអញ្ចឹងនេះចាប់រូបបាទកាមេរ៉ានឹងចាប់រូបឡើងមានអ្នកណាមកយើងចង់បើកទ្វារយើងគ្រាន់តែចុចបើកទ្វារឲ្យទៅបាទទ្វារនឹង unlock អញ្ចឹងគឺគាត់អាចចូលផ្ទះនឹងបានហើយហើយនៅក្នុងនេះមាន software បើក temperature បាទគឺបើកបង្កើត password ឲ្យប្រើចូលបណ្ដោះអាសន្នមានអីយើងកំណត់បានទាំងអស់ password ហ្នឹងមានពេល expire មិន expire អីយើងមើលនៅក្នុងនេះបានទាំងអស់តែម្ដងបាទអញ្ចឹងគឺងាយស្រួលហើយបងប្អូនប្រើតាមតែរយៈ internet ទេពីចងាយមកមានអ្នកចូលផ្ទះថតមុខអ្នកចុចកណ្ដឹងអីផ្សេងផ្សេងបជាបើកទ្វារអីនៅក្នុងនេះបានណាអញ្ចឹងមានភាពងាយស្រួលមែនទែនបាទហើយតកតងជាមួយនឹងពេលចង់បើកទ្វារកលឹះនៅខាងក្នុងផ្ទះមានចុច unlock ចុច lock នេះចុច lock បាទនេះចុច unlockបាទឃើញងាយស្រួលមែនតើចុចតែប៊ូតុងបើកទ្វារតែម្ដងឬក៏បងប្អូនប្រើកលឹះនេះបាទដើម្បីបិទបើកបានណាបាទអញ្ចឹងប្រភេទនេះគឺគ្រប់តម្រូវការបងប្អូនបងប្អូនចង់ប្រើ key card បងប្អូនចង់ប្រើសោចាក់បងប្អូនចង់ប្រើកាតសប្រើម្រាមដៃឬក៏ប្រើ password ឬក៏ scan មុខឥឡូវទីហោះទ្វារនេះជាប់ lock ជាប់ lock ឥឡូវខ្ញុំបើកសិនជាប់ lock ចាំមើល scan មុខដើម្បីបើកនេះខ្ញុំគ្រាន់តែមកឈរពីខាងមុខទ្វារបាទហើយទ្វារហ្នឹងនឹងdetect មុខរបស់ខ្ញុំហើយបើកទ្វារហ្នឹងតែម្ដងបាទអូខេនេះ unlock បាទអញ្ចឹងចូលមកដល់មុខផ្ទះគឺយើងឈរមុខកាមេរ៉ាបើកទ្វារអញ្ចឹងគឺប្រើ
face detection ក៏បានប្រើម្រាមដៃក៏បានអញ្ចឹងប្រភេទនេះគឺបងប្អូនងាយស្រួលប្រើប្រាស់គ្រប់តម្រូវការរបស់បងប្អូនតែម្ដងអញ្ចឹងខ្ញុំបង្ហាញត្រុសត្រុសពីការប្រើប្រាស់ហើយតេតើមួយ set up ខាងក្រុមការងារយើងខ្ញុំក៏មានវីដេអូបង្រៀនពីការ set up ដែរអញ្ចឹងបងប្អូនអាចមើលវីដេអូហើយ set up ខ្លួនឯងបានតឡើងខ្លួនឯងបានបាទអញ្ចឹងចំពោះបងប្អូនត្រូវការសម្រាប់ប្រើប្រាស់តាមគេអាចតាមបងប្អូនតាម office តាម condo apartment ឬក៏បងប្អូនត្រូវការសម្រាប់អាជីវកម្មសន្តាគារផ្ទះសំណាក់អីផ្សេងៗ resort boutique អីផ្សេងៗផ្ទះលំហែទាំងអស់បាទបងប្អូនអាចតាក់ទងបានដើម្បីជាជំរើសសួរអំពីជំរើសណាមួយដែលស័ក្តិសមជាមួយតម្រូវការរបស់បងប្អូនយើងមានគ្រប់ជំរើសទាំងអស់ why we update ចេញមករហូតសម្រាប់តម្រូវការរបស់បងប្អូនជ្រើសរើសក្នុងការប្រើប្រាស់បាទអញ្ចឹងអរគុណចំពោះបងប្អូនហើយសូមបងប្អូនជួយចែករំលែកវីដេអូនេះទៅដល់បងប្អូនដែលមានតម្រូវការទៅលើឧបករណ៍ទាំងអស់នេះផងបាទសូមអរគុណសូមជម្រាបលា